ច្បាប់បុរាណលោកបានប្រាប់ថា ខ្លែងហើត្បិតខ្យល់ អាគេបង្ហោះខ្លែងឡើងទៅមេឃបាន ដោយសារខ្យល់ នាយថ្កើងត្បិតពលរក្សាឲ្យសោក ត្រឹបគង់ត្បិតស្រីចេះសំចៃទុក ផ្ទះធំស្រណុកត្បិតភរិយាជាគេ។ លោកឲ្យតម្លៃមនុស្សស្រីប្រពន្ធហើយ។ មួយទៀតលោកថា អ្នកចេះរកមិនស្មើអ្នកចេះទុក ប្តីអ្នករក ប្រពន្ធអ្នកទុក។ បើអ្នកទុកវាមិនចេះទុក ជាចាយវាខ្ជិះខ្ជាយអត់សល់ទេត្រឹមតែ។ បើអ្នកទុកចេះទុក អ្នករកមកបានតែក៏សល់ដែរ ព្រោះអ្នកដែលទុកគេថែរក្សាល្អណាស់បានដែរ។ ប្រគល់អេសរិយៈភាវៈជាធំណា មេគ្រួសារទៅធ្វើអីនៅលើគេ ទីយើងកុំទៅពាល់ហើយតែបានណាហ្នឹងហើយ។ ទី5 សង្គ្រោះដោយជួយទំនុកបំរុងគ្រឿងសម្លៀកបំពាក់ គ្រឿងអលង្ការតុបតែងមាសពេជ្រអីជាដើមឲ្យដល់ភរិយាណា។ លោកបង្រៀនយ៉ាងនេះ ប្តីមុនអត់ដឹងទេ ឪយើងអត់ដឹង តែពុទ្ធលោកបង្រៀនយ៉ាងទេ បាទ ដល់បង្រៀនកូនឲ្យទំនុកបំរុងគ្រឿងសម្លៀកបំពាក់ គ្រឿងអលង្ការតុបតែងរាងកាយឲ្យដល់ភរិយា ព្រោះព្រះអង្គលោកជ្រាបថា ស្ត្រីនារីឲ្យតែឈ្មោះថាស្រី ស្រីសម្បុរស សម្បុរខ្មៅ សម្បុរលឿង សម្បុរក្រហមយ៉ាងណានៅលើផែនដី ត្រូវការតុបតែងរាងកាយជាងបុរស។ យើងឃើញច្បាស់ហើយ សប្តាហ៍ថ្ងៃនៅសង្គមយើង គេចូលរួមពិធីណា ប្រពន្ធតុបតែង អូ គ្រឿងអលង្ការឡើងស្អេកទៅ ប្តីអត់មានអីទេគេណា។ ហើយបើទៅចូលរួមពិធី បើប្តីកាន់ចង្កូតឡានបង ប្រពន្ធចុះពីឡានទៅដូចអប្សរ ដូចជាវាយ ប្តីចេញពីឡានទៅដូចជាតែកុំបើកឡាន នៅធៀបមនុស្សពីរវាខុសគ្នាអញ្ចឹងមកមែនទេហ៎ណា។ ខ្ញុំបានជាតិជាស្ត្រីត្រូវការតបតែងរាងកាយជាងបាន ប្រពន្ធលោកបង្រៀនប្តីឲ្យជួយតបតែងតាំងពីសម្លៀកបំពាក់ គ្រឿងអលង្ការ ជាគ្រឿងលើកទឹកចិត្តប្រពន្ធយើងផង។ បើយើងធ្វើអញ្ចឹងទៅ ប្រពន្ធសប្បាយចិត្ត ទាំងប្តីគេស្រឡាញ់ឯងនេះ គឺគេគិតគូរក្រុមតាំងពីសម្ពត់ខោអាវមាសប្រាក់តបតែងអីគេគិតទាំងអស់ ប្រពន្ធពេញចិត្តសប្បាយចិត្ត តែអត់ថាទេ លាក់ទុកក្នុងចិត្ត ពេញចិត្តនឹងប្តី មានភក្តីភាពមកលើយើងកាន់តែធ្ងន់ដល់បានហើយ ពីព្រោះភរិយារបស់យើង យើងទៅយកមកធ្វើភរិយាទៅបំបែកយកពីម៉ែពីឪគេមកណា ស្អាបានទេហើយ យើងទៅបញ្រត់យកពីម៉ែពីឪគេមកណា គេមកនៅនឹងយើង យើងមិនថែមិនសាធនធម្មមិនអាណិតគេទេ គេនៅម៉ែឪគេ ម៉ែឪគេថែបីបាច់លូលែតែទឹមខ្សឹបបែបស្រាប់ ដែលយើងទៅយកមក គេស្រឡាញ់យើង គេសក់ចិត្តឲ្យកូនគេមកនៅជាមួយយើង វាមិនយកមកយើងមិនថែរក្សាគេដូចគាត់ម៉ែឪ បាទ ថាប្រពន្ធអត់នៅតែលាទៅនៅជាមួយម៉ែវិញ ថាទៅនៅជាមួយម៉ែមកអញ្ចឹងហ្នឹងហើយ មានទីពឹងអញ្ចឹងហ្នឹង អានោះប្រយ័ត្នប្រាប់មុននេះហើយ ដល់បានទេហើយហ្នឹងហើយ។ នឹងទី5ហ្នឹងសង្គ្រោះអញ្ចឹង